Power up ទៅសេចក្ដីផ្ដោតនៅអានុភាពលឹះពីការកិនសូមលាសូមមុតជួយសូមលាក្នុងសារហើយមកគ្រប់គ្នាខ្ញុំរងដល់ពីនឹងព្រះសូរ្យាផងដែរអំពើអំពើជ្រេតជ្រាត្រីបើជាសាស្តីខ្ញុំមិនស័ក្តិសមធ្វើជាម្ចាស់ទាំងពីរនេះទេប៉ុន្តែក៏គ្មានអ្នកណាអាចហាមខ្ញុំមិនឲ្យស្រឡាញ់បងបានដែរខ្ញុំស្រឡាញ់បងហើយវ៉ាប់ទេសជ្ជៈផ្ដល់នូវអានុភាពលើសពីការកិនភ្នំពេញគុយទាវអនាម័យមានរសជាតិឈ្ងុយឆ្ងាញ់ជាងគេញ៉ាំច្រើនមិនក្តៅខ្លួន